បាត់ដំបងមានអ្វីឆ្ងាញ់ទេមានប្រកាសណាស់ហើយមានច្រើនថែមទៀតផងឥឡូវនេះខ្ញុំសូមលើកយកអាហារសម្រន់មួយប្រភេទដែលកំពុងតែពេញនិយមនិងមានការគាំទ្រយ៉ាងច្រើនហើយលក់ដាច់ខ្លាំងប្រចាំហាង Mami Food and Drink ទៀតផងនេះណែឈុតសង្វាក់អាំងជាមួយនឹងនំបញ្ចុកស្នាដៃអ្នកបាត់ដំបងពិតរសជាតិឆ្ងាញ់សាហាវតែម្ដងសូមបញ្ជាក់ថាសង្វាក់នេះធ្វើចេញពីសាច់ត្រីស្រស់ធម្មជាតិមិនប្រើសារធាតុគីមីឬក៏សារធាតុទុកបានយូរនោះឡើយធ្វើឡើងថ្មីជារៀងរាល់ថ្ងៃមាន3ឈុតសម្រាប់ឲ្យបងប្អូនទាំងអស់គ្នាងាយស្រួលក្នុងការជ្រើសរើសឈុតទូចតម្លៃ 6000 រៀលឈុតកណ្ដាលតម្លៃ 12000 រៀលឈុតធំតម្លៃ 16000 រៀលធានាបាននូវសុវត្ថិភាពជូនអតិថិជនទាំងអស់គ្នាពួកយើងបានជ្រើសរើសបន្លែដែលដាំតាមបែបធម្មជាតិពីសហគមន៍ប្រជាកសិករខ្មែរព្រមទាំងបានលាងសម្អាតដោយទឹកលាងបន្លែសម្រាប់មេរោគថែមទៀតផងមានសេវាកម្មដឹកជញ្ជូនគ្រប់ទីកន្លែងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងតាមលេខទូរស័ព្ទសូមអរគុណសូមជម្រាបលា